វិធីសាស្ត្រទី60សម្រាប់លើកឈាមនេះជំងឺលើកឈាមចាស់បុរាណលោកប្រើសបកព្រីងដើមស្រែមួមើមថ្នាំចិនដើមឆ្កែស្រែងយកទៅកាប់ច្រាំហាលថ្ងៃស្ងួតយកដាំទឹកផឹកប៉ាកែណា